អត្តបទថ្ងៃនេះគឺមកនិយាយពីដើមក្រូចសើចបើគិតឲ្យសពទៅបងប្អូនដើមក្រូចសើចគឺផ្ដល់អត្ថប្រយោជន៍ឲ្យយើងបានច្រើនទី1ស្លឹករបស់វាគឺយើងអាចយកទៅលក់នៅលើទីផ្សារបានច្រើនបងប្អូនមួយចំនួនគាត់យកទៅធ្វើជាគ្រឿងសម្រាប់ស្លស្លុកអីចឹងទៅមួយចំនួនទៀតគាត់យកទៅធ្វើជាម្សៅស្លឹកក្រូចសើចហើយឬក៏យកទៅធ្វើជាដូចថាយើងពងចរិតពងអីចឹងទៅយើងយកទៅធ្វើបានហើយមួយទៀតផ្លែរបស់វាគឺយើងយកទៅធ្វើជាស្ក្រាប់ខាត់ស្បែកឬក៏ធ្វើជាសាប៊ូកក់សក់ហើយអ្នកខ្លះគាត់យកទៅធ្វើជាថ្នាំបាត់ក្អកអីចឹងទៅហើយដើមក្រូចសើចបើសិនជាយើងបេះស្លឹកហើយយើងថែដើមវាឲ្យល្អរយៈពេលតែ1ខែក្រោយយើងអាចបេះស្លឹកវាម្ដងទៀតបានហើយបងប្អូន